ើចំពោះទងពណ៌សវិញថាតើតំណាងឲ្យអ្វីដែរដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទបានយល់អំពីទងពណ៌សហ្នឹងមកភាពក៏សូមលើកយកអំពីខ្លឹមសារមួយចំនួនដែរមកចម្រើនពរនិងប្រគេនជូនប៉ុណ្ណាទងពណ៌សនេះក៏ជាផ្នែកមួយដែលអ្នកប្រាជ្ញយើងលោកបានបង្កើតឡើងនៅក្នុងពុទ្ធសាសនាហើយទងហ្នឹងគឺពណ៌សគឺពណ៌ទី4បាទពណ៌ទី4នេះគឺពណ៌សហ្នឹងគឺផ្សាយចេញអំពីព្រះតនឬក៏អដ្ឋិអដ្ឋិគឺសំដៅយកឆ្អឹងប៉ុណ្ណាហើយព្រះតនហ្នឹងគឺសំដៅយកធ្មេញបាទអដ្ឋិឬក៏ឆ្អឹងរបស់ព្រះសម្មាសម្ពុទ្ធប៉ុណ្ណាដែលយើងអ្នកគោរពជឿពុទ្ធសាសនាយើងបានស្រាវជ្រាវទៅដឹងហើយថាសូម្បីព្រះអង្គលោកទ្រង់បរិនិព្វានទៅហើយគេបានបូជាព្រះបរមសពហ្នឹងព្រះអដ្ឋិឬក៏ឆ្អឹងរបស់ព្រះអង្គគឺមានពណ៌សហើយដូចគុជអញ្ចឹងបើនិយាយទៅភ្លឺនឹងតែម្ដងហ្នឹងហើយហ្នឹងគឺពេលដែលបូជាព្រះបរមសពហើយសូម្បីនៅពេលដែលព្រះអង្គលោកទ្រង់គង់ធរមានព្រះអដ្ឋិគឺឆ្អឹងរបស់ព្រះអង្គហ្នឹងគឺមានលក្ខណៈសហើយរឹងហ្នឹងហើយអញ្ចឹងគឺអដ្ឋិហ្នឹងគឺផ្សាយចេញពណ៌សពន្លឺចេញអំពីឆ្អឹងហ្នឹងមកជះទៅលើព្រះមង្សៈឬក៏សាច់ស្បែករបស់ព្រះពុទ្ធអង្គហ្នឹងមានពណ៌សហ្នឹងតែម្ដងហើយហ្នឹងគឺព្រះអដ្ឋិទី1ទី2ពណ៌សក៏តំណាងឲ្យបទានឬក៏ធ្មេញរបស់ព្រះសម្មាសម្ពុទ្ធមានលក្ខណៈសហើយរឹងមាំមែនតើបើណានឹងសូម្បីព្រះអង្គលោកទ្រង់គង់ធរមានក្តីនឹងគឺព្រះអង្គធ្មេញបទានរបស់ព្រះអង្គនឹងគឺមានលក្ខណៈសហើយរឹងណាស់បើនេះគឺពណ៌សនឹងដែលផ្សាយចេញអំពីព្រះអដ្ឋិនិងបទានរបស់ព្រះអង្គហេតុនឹងហើយបានជាអ្នកប្រាជ្ញខាងពុទ្ធសាសនាយើងលោកបានប្រជុំគ្នាហើយអនុម័តយកទងពណ៌សនឹងធ្វើជាពណ៌មួយក្នុងចំណោមពណ៌ទាំង6ហ្នឹងបើហ្នឹងគឺរឿងមួយតែមួយទៀតទងពណ៌សហ្នឹងដែលអ្នកប្រាជ្ញយើងលោកបានកំណត់នេះតំណាងឲ្យធម៌របស់ព្រះសម្មាសម្ពុទ្ធមានចំណុចសំខាន់2ទី1គឺព្រះវិសុទ្ធធោវាទមានន័យថាពាក្យប្រៀនបដៅរបស់ព្រះពុទ្ធហ្នឹងគឺមានភាពបរិសុទ្ធហើយសម្រាប់ដឹកនាំមនុស្សសត្វនឹងឲ្យទទួលបាននៅសុភមង្គលក្នុងដំណើរជីវិតនឹងអ្វីដែលព្រះពុទ្ធលោកត្រាស់ដឹងមេរៀនរបស់ព្រះពុទ្ធនឹងគឺដែលហៅថាវិសុទ្ធោវិទ្យានឹងគឺមានលក្ខណៈមួយជាមាគ៌ាសម្រាប់ជីវិតជាផ្លូវនៃការបដិបត្តិនាំមកនៅសុភមង្គលធ្វើឲ្យមនុស្សទូទៅនឹងទទួលបាននៅសេចក្តីសុខសុភមង្គលក្នុងដំណើរជីវិតនឹងតែម្ដងនឹងគ្រប់ពាក្យពីបដៅទាំង 84,000 មធម្មខណ្ឌគឺសិតតែជានិយានិកធរហើយតាមពិតទៅព្រះអង្គលោកត្រាស់ដឹងច្រើនជាងនឹងទៀតប៉ុន្តែអ្វីដែលព្រះអង្គលោកយកមកសំដែងហ្នឹងគឺបធនគឺសិតតែនាំមកនៅប្រយោជន៍សម្រាប់មនុស្សទូទៅឬក៏អ្នកបរិបត្តិហ្នឹងអ្វីដែលมันមានប្រយោជន៍សម្រាប់មនុស្សសម្រាប់សពសត្វហ្នឹងក៏ព្រះអង្គលោកអត់បានយកមកសំដែងទេព្រះអង្គលោកព្រមគិតថាពីនាំខាតពេលអញ្ចឹងព្រះអង្គលោកត្រាស់ដឹងនឹងគឺមិនមែនគ្រាន់តែពធទាំង 84,000 ពធមកខានទេគឺនៅក្នុងចក្រវាលលោកធាតុនឹងគឺអត់មានអ្វីជាគ្រឿងអាកំបាំងសម្រាប់វិស័យរបស់ព្រះពុទ្ធទេនឹងអញ្ចឹងនឹងហើយដែលអ្នកប្រាជ្ញយើងលោកបានបង្កើតនៅពណ៌សនឹងគឺតំណាងឲ្យព្រះវិសុទ្ធោវិទ
ពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលពុទ្ធលោករកឃើញហ្នឹងគឺជាធម៌មួយសម្រាប់ដឹកនាំសត្វឲ្យបដិបត្តិទទួលបាននូវសុភមង្គលហើយមានភាពបរិសុទ្ធដែរនឹងន័យទី1ន័យទី2ពណ៌សហ្នឹងគឺតំណាងឲ្យផ្លូវនៃការរំដោះទុក្ខដែរប៉ុណ្ណាផ្លូវនៃការរំដោះទុក្ខនៅក្នុងពុទ្ធសាសនាយើងដឹងហើយថាមិនមែនបដិបត្តិដើម្បីធ្វើឲ្យមនុស្សនឹងវិលវល់នៅក្នុងភពកាមភពឬរូបភពឬក៏អរូបភពទេដែលព្រះអង្គលោកបានត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គលោកបានបង្រៀនពធរទុកជាកបូនទុកជាយានទុកជាមេរៀនហ្នឹងគឺសម្រាប់ឲ្យមនុស្សទូទៅទាំងអស់ហ្នឹងបដិបត្តិកាលណាមនុស្សយើងបដិបត្តិតាមមេរៀនរបស់ព្រះពុទ្ធទៅអញ្ចឹងគឺមេរៀនហ្នឹងគឺជាកបូនជាយានជាធម្មយានមួយសម្រាប់ចម្លងសត្វឲ្យរួចចាក់ទុកប៉ុណ្ណារួចចាក់ទុកអញ្ចឹងការដែលរួចចាក់ទុកនៅក្នុងនេះហ្នឹងគឺសម្ដៅបានទៅដល់ព្រះនិព្វានកាលណាមនុស្សបានទៅដល់ព្រះនិព្វានហើយមនុស្សហ្នឹងគឺលែងកើតលែងចាស់លែងឈឺលែងស្លាប់ហើយដំណើរកើតចាស់ឈឺស្លាប់សេចក្តីទុក្ខដែលមនុស្សយើងតែងតែជួបប្រទះវិលវល់នៅក្នុងវដ្តសង្សារហ្នឹងហើយដែលព្រះពុទ្ធអង្គលោកទ្រង់អនុត្តអសូរចំពោះសពសត្វថាវិលកើតចាស់ឈឺស្លាប់នៅក្នុងសមុទ្រទុក្ខវដ្តសង្សារទីបំផុតអត់ឃើញអញ្ចឹងបានព្រះអង្គលោកត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គបានទុកធម្មយានពលគឺពធហ្នឹងដែលជាយានមួយសម្រាប់ចម្លងឬក៏រំដោះនៅសេចក្តីទុក្ខទាំង4ហ្នឹងកុំឲ្យមនុស្សយើងជួបប្រទះឬក៏ហែលលិចលង់នៅក្នុងសមុទ្រទុក្ខជាបន្តទៅទៀតប៉ុណ្ណានឹងជាខ្លឹមសារទី2ប៉ុណ្ណាអញ្ចឹងគឺពណ៌សហ្នឹងដែលអ្នកប្រាជ្ញយើងលោកបានកំណត់លោកបានបង្កើតឡើងជាផ្នែកមួយនៃទងពុទ្ធសាសនាគឺតំណាងឲ្យព្រះវិសុទ្ធធោវិតផងតំណាងឲ្យផ្លូវនៃការរំដោះទុក្ខផងហើយពណ៌ហ្នឹងគឺផ្សាយចេញអំពីព្រះអធិឆ្អឹងនិងព្រះតន់ឬក៏ធ្មេញរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងដូច្នេះអ្នកប្រាជ្ញយើងលោកមានបញ្ញាញាណប៉ុណ្ណាលោកបានគិតគូរណាស់រឿងអស់ហ្នឹងអំពីការបង្កកើតឬក៏ការបង្កើតទងហ្នឹងដើម្បីឲ្យពុទ្ធបរិស័ទគោរពបរិបត្តិហ្នឹងអញ្ចឹងញាតិយើងក៏បីយល់ដែរប៉ុណ្ណាអំពីខ្លឹមសារនៃពណ៌ទី4ដែលហៅថាពណ៌សហ្នឹងអញ្ចឹងអាត្មាមានប៉ុណ្ណេះដើម្បីចម្រើនពរជូនញាតិយើងបានយល់អំពីខ្លឹមសារខ្លះៗទេតាមពិតអត្ថន័យនេះវាមានជ្រាលជ្រៅជាងនឹងទៅទៀតអញ្ចឹងសូមប្រគេនពរហើយនឹងជូនពរដល់ញាតិយើងពុទ្ធបរិស័ទប្រគុណចាស់ជគ្រប់ព្រះអង្គទទួលបាននៅសេចក្តីសុខចម្រើនជួបប្រទះនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ